នៅថ្ងៃបងខ្ញុំនេះជាការខ្សែថ្មីមួយពី WoW Way ដែលបងប្អូនបានឃើញចឹងតម្លៃរបស់វាគឺ2មែនតើប៉ុន្តែអ្វីដែលពិសេសជាមួយនឹងការមួយនេះវាមកជាមួយនឹងមុខងារការពីជំនាបទឹក IP 54 ដែលវធននឹងការប៉ះទឹកក៏ធននឹងការធ្លាក់ទឹកផងដែរហើយតាមបបសារបស់ខ្ញុំជាមួយនឹងកាសមួយនេះនៅពេលខ្ញុំពាក់វាស្ដាប់វាតើតទៅនឹងសំឡេងរបស់វាគឺបុកប៉ះបានល្អមែនទែនជាពិសេសគឺវាងុំនៅពេលយើងធ្វើការពាក់ញាត់ក្នុងទៅជារបស់យើងហើយក្នុងនោះខ្ញុំក៏បានធ្វើការតេះពីភាពជាប់របស់វានៅទៅជារបស់ខ្ញុំផងដែរខ្ញុំបានធ្វើការកវិលផ្សេងៗហ្នឹងឃើញថាកាសហ្នឹងនៅទៅជាប់នៅទៅជារបស់ខ្ញុំហើយអ្វីដែលធ្វើខ្ញុំជឿចិត្តជាមួយនឹងកាសមួយនេះហើយជាពិសេសតទៅនឹងថ្មរបស់វាជាទូទៅជាមួយនឹងការប្រោះប្រាស់កាសមួយនេះនៅ បាន3ម៉ោងប៉ុន្តែក្នុងការនេះយើងសាកកាសនឹងមួយពេញវាអាចស្ដាប់បានរហូតដល់9ម៉ោងហើយក្នុងនេះជាមួយនឹងខែរបស់វាក៏ផ្ដល់ការសាករហូតដល់40ម៉ោងអញ្ចឹងមានន័យថាជាមួយនឹងកាសនេះយើងសាកខ្ទង់ល្បាក់4 5ដងឯហ្នឹងទៅវាអស់ថ្មអាខែសបករបស់វាអញ្ចឹងយើងអាចនិយាយបានថាជាមួយនឹងការស្ដាប់នឹងគឺបានយូរមែនទែនហើយជាមួយនឹងការភ្ជាប់កាសនេះទៅកាន់ទូរស័ព្ទគឺអាចប្រប៉ាក់ទៀតដោយយើងធ្វើការប៉ះសិនសើនៅលើកាសទាំងសងខាងនឹងដោយខ្ញុំបានបង្ហាញក្នុងវីដេអូនេះអញ្ចឹងគឺវានឹងចូលមក ដតៃអញ្ចឹងខ្ញុំអាចធ្វើការភ្ជាប់ទៅកាន់ទូរស័ព្ទ VoWi ក៏បានឬក៏ភ្ជាប់ទៅកាន់ទូរស័ព្ទប្រភេទដតៃទៀតក៏បានដែរសម្រាប់កាសនេះគឺវាមានចម្រើស2ពោះបងប្អូនអាចរើសប៉ខៀវក៏បានឬក៏ពោះសក៏បានអញ្ចឹងខ្ញុំគិតថាជាមួយនឹងអំឡ័យពេលនេះឲ្យវាសាកសម្មជាមួយនឹងកាសមួយនេះបងប្អូនអាចធ្វើការតែផ្ទាល់បន្ថែមទៀតក៏បានដែរអរគុណចា៎ខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយទៀត